បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូននេះជាប្រភេទមេសោអ៊ីណុកសម្រាប់ចាក់ចង្កូតនិងហ្វ្រាំងរថយន្តបាទជាប្រភេទដៃអ៊ីណុកសុទ្ធបងប្អូនណាចំពោះសោសុវត្ថិភាពនេះដែរបងប្អូនងាយស្រួលក្នុងការប្រើប្រាស់បាទងាយចាក់និងងាយដោះរឹងមាំនិងប្រើប្រាស់បានយូរអង្វែងបងប្អូនអញ្ចឹងខ្ញុំនឹងធ្វើការបើកប្រអប់ជូនបងប្អូនទស្សនាបាទបងប្អូនប្រភេទសោចាក់ការពារសុវត្ថិភាពរថយន្តនេះបាទគឺយើងពេលយើងបើកប្រអប់មកគឺប៉ុណ្ណឹងបងប្អូនណាបាទអានេះជាប្រភេទ Inox បងប្អូនបាទហើយចំណុចពណ៌ខ្មៅនេះយើងឡុកភ្ជាប់ទៅជាមួយខាងហ្វ្រាំងហើយផ្នែក Inox បើកមុខធំនេះយើងភ្ជាប់មួយជាកូនរថយន្តហើយក្នុងនោះផងដែរគឺមានកូនសោចំនួន2គ្រាប់បងប្អូនបាទចំពោះសោនេះបងប្អូនយើងចាក់ហើយយើងលាតបាន3តង់បងប្អូនណាបាទលាតបាន3តង់រុញចុះអញ្ចឹងទីទៀតខ្ញុំនឹងចាក់ជូនបងប្អូនទស្សនាសោនេះរឹងមាំបងប្អូនបាទបងប្អូនអាចលាតវាអស់ចឹងមកបាទចាក់លាតហើយបងប្អូនយកខាងក្រោមធូបនឹងហ្វ្រាំងទៅបាទអូខេហើយអានេះយើងចុចប្រអប់មួយចង្កូតទៅបាទបងប្អូននេះបងប្អូនស្អាតណាស់បងប្អូនចឹងហ្នឹងយើងចាក់ការពារចឹងបងប្អូនណាអានេះជាផ្នែកខាងលើដែលយើងចាក់បញ្ចូលបាទហើយនេះជាហ្វ្រាំងផ្នែកហ្វ្រាំងរបស់យើងបាទបងប្អូនមានចំណាប់អារម្មណ៍តលាក់លេខទីតាំងបងប្អូននឹងមានលេខទូរស័ព្ទដាក់ក្នុងខាងលើជប់ល្អបងប្អូននេះនុកនេះស្អាតបាទអញ្ចឹងវាជួយបង្កើនសុវត្ថិភាពលើរថយន្តយើងបងប្អូនមកតង់ទៀតបងប្អូនណាបាទអញ្ចឹងអូខេអរគុណបងប្អូនសម្រាប់ការទស្សនា